บาดสวัสดีบ่าวๆทั้งคนเฮาក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបើកប្រអប់ជាមួយនឹងម៉ូទ័រវីលប្រើខ្សែដោយប្រើអគ្គិសនីដោយផ្ទាល់ម៉ាកម៉ាគីតាម៉ូដែលសាយ 33 នេះការណែនាំពីការប្រើប្រាស់បែរថាប្រើប្រាស់តាំងពីដាក់ផ្លែតាំងពីអីហ្នឹងតាំងពីរបៀបកាត់នេះសារ 33 កាត់ដែកបានកម្រាស់ពំពំមួយមីលីម៉ែត្រហើយចំនួនជុំរបស់វានេះវាស្ត្រុកភើមីនិតហ្នឹងហើយចំនួនរុញទៅរុញមកបស់វានឹងគឺ 5,000 រហូតដល់ 3,000 500ទៅដល់ 3,000 រយជុំក្នុងមួយនាទីអូខេអញ្ចឹងក្នុងប្រអប់មានខ្លះហ្នឹងហើយមានម៉ូទ័រមួយខាងវាមានផ្លែជាផ្លែកាត់ឈើហ្នឹងផ្លែវីលឈើហ្នឹងមកជាមួយមួយដែរ ដែលជាប្រភេទបេដបហើយតនេះនេះនេះតនេះគឺកងតាក់ស្រែល្បឿនបាទគឺកងតាក់ស្រែល្បឿនដើម្បីឲ្យលឿនយឺតហ្នឹងទៅតាមមេត្រីលយើងកាត់ហើយមួយទៀតវាមានសោមកជាមួយនេះសោដោះផ្លែរបស់ផ្លែវានឹងមកជាមួយហើយជាមួយមើលលេខកូដ 353 ជំនួនជុំ5 រយទៅ340 រយជុំក្នុងមួយនាទីអានេះលេខស្រីលរបស់វានេះលេខស្រីលម៉ូទ័រហ្នឹងហើយអានេះវាមានកាត់កោះកន្លែងនេះគឺកន្លែងកាត់កោះកោះតិចកោះខ្លាំងពេលដែលយើងស្រែវាទៅបើថានេះយើងកាត់កោះមេតេរីយើងកាត់ហ្នឹងដូចជាឈើហ្នឹងគឺមុខកាត់វាស្អាតអញ្ចឹងណាប៉ុន្តែវាលឿនជាងមុន อันนี้รุ่นเนี่ยต่อจากជាមួយនឹងម៉ូទ័របូមតលីឬក៏ជាងទៅការឲ្យវាហុយចូលតាមប្លោះហ្នឹងបើថាគាត់ទឹកឈើគាត់ទឹកអីដែលយើងកាត់ដៃហ្នឹងហ្នឹងហើយនេះខោវ៉ាប់វាបាំងពេលដែលយើងកាត់កុំឲ្យខ្ទាតចូលផ្នែកយើងមានមួយពីរពីរកលៈទីឡើងវិញមួយពីរកលៈហ្នឹងហើយដូចមានតែប៉ុណ្្នឹងឯងតើហ្នឹងអស់ហើយហើយដូចវាប្រវែងខ្សែរបស់វាគឺ 2 ម៉ែត្រកន្លះអូខេអញ្ចឹងបងប្អូនកុំភ្លេចជួយឡាយនិង Subscribe វីដេអូនេះដើម្បីឲ្យបានវីដេអូថ្មីៗខ្ញុំនឹងធ្វើវីដេអូជារៀងរាល់ថ្ងៃដែលបងប្អូនដឹងពីផលិតផល Makita ខ្ញុំនឹងចម្លើយដឹងផ្សេងៗទៀតបាទសូមអរគុណសូមជម្រាបលា